លើកនេះគឺច្បាស់ការមែនតើហើយរោងបន្ទាប់អាចជារោងរបស់រ៉ាមីហើយជាមួយនឹងសារ៉ាអីច្រើនទាំងអស់គ្នាមើលតែប៉ុណ្្នេះទេដល់ហ្នឹងនេះ take care គ្នានិយាយទៅគឺថារ៉ាមីនឹងគេឈឺទាំងអស់គ្នាបាទសារ៉ា take care ហើយអាយុនឈឺអត់មាន take care មួយប្អូនសោះសារ៉ាយ៉ាប់ហ្មងវីដេអូមួយខ្ញុំប្រាប់បងប្អូនចឹងថាគាំទ្រអត់បាទរ៉ាមីហើយជាមួយនឹងសារ៉ាចូលរោងនេះគេបងភាសាគ្នាថាធ្វើមិនអីធ្វើមិនតតែហ៊ាន spoil ឯដល់តែក្រុមខ្ញុំបានហើយប៉ុន្តែខ្ញុំស្គាល់តែអ្នកនរគ្នាតែប៉ុណ្្នឹងភ័យផុសវីដេអូហ្នឹងទៅអាចនឹងរ៉ាមីហើយជាមួយនឹងសារ៉ាឲ្យលុបចេញតែបើលុបចេញក៏ខ្ញុំអត់លុបដែរទាំងអស់គ្នាឲ្យបងប្អូនមើលច្រើនច្រើនឲ្យដឹងឲ្យបានលឺច្រើនចឹងណាបងប្អូនណាគួរតែធ្វើ double cleansing មុនទៅលាង foam ជាដំបូងត្រូវ remove make up សិនទាំងអស់គ្នាទឹក remove make up ដែលខ្ញុំប្រើប្រាស់ហ្នឹងគឺទឹកឆាឡានេះឯងគឺងាយស្រួលប្រើប្រាស់មែនទែនទាំងអស់គ្នាអត់មានកាហាយមុខអីទេជាពិសេសសារធាតុក0%បងដែលមានស្បែកងាយប្រតិកម្មងាយរលក៏អាចប្រើប្រាស់បានដែរហើយជាពិសេសផ្សំដោយផ្កាឈូករ៉ាត់100%នេះសារទាំងអស់គ្នាចូលកំប៉ុងទី10ហើយទៅខ្ញុំប្រើប្រាស់ចុះមែនទែនហ្មងទៅគឺថាល្អប្រើខ្លាំងមែនទែនហ្មងទាំងអស់គ្នាចាំបើសិនជាបងប្អូនកំពុងតែស្វែងរកទឹកជូតមុខទាំងអស់គ្នាអាចប្រើប្រាស់បានជាមួយនឹងទឹកឆាឡានិយាយទៅផ្ទះវិញទាំងអស់គ្នានិយាយទៅគឺថាម្នាក់ម្នាក់បាក់កម្លាំងមែនតើហ្មងទាំងរ៉ាមីទាំងស្រាជាមួយនឹងអាយ៉នអញ្ចឹងណាប៉ះចាំអញគាត់សូវស្រួលខ្លួនអញ្ចឹងទៀតទាំងអស់គ្នានិយាយទៅឈឺហ្មងអ្នកខ្លះគាត់បានគេអ្នកខ្លះគាត់រៀងសូវស្រួលខ្លួនអញ្ចឹងទៅទាំងរៀងសូត្រមកផ្ទះបន្តិចតែមកដល់ឡានផ្លែគឺម្នាក់ម្នាក់រមែខ្លួនគឺគេងលក់អស់ហ្មងនេះខ្ញុំមកទៅកម្មវិធីពេលផឹកចឹងអ្នកខ្លះគេបានគេងទាំងអស់គ្នាបើអ្នកខ្លះវិញគេបានតែ2ម៉ោងគេងើបមកកម្មវិធីហ្មងយប់ឡើងគឺម្នាក់ម្នាក់អត់គេងទេទាំងអស់គ្នានឹងធ្វើអីទេម្នាក់ម្នាក់ឲ្យទាំងអាយ៉នទាំងអីនេះគឺអត់មានអ្នកគេគេងសោះហ្មងយប់ឡើងបើផឹកឡើងវិញយប់ពីថៅគេងយកគេងយកហ្មងខ្ញុំនេះវិញទាំងអស់គ្នាគេងម៉ោង4ងើបមក6ផឹកប៉ុន្តែនៅកម្មវិធីគេទៅលែតដដែលទាំងអស់គ្នាអត់ចាំគ្នាចាំអីដែរខ្ញុំមិនជាងគេគឺអាយ៉ននឹងឯងទាំងអស់គ្នាគ្នាអត់លងអីនេះមកតាមបងស្រីតាំងពីចេះលាបលេមកទាំងអស់គ្នាគឺបដាខែមួយថ្ងៃមកហើយលេដែលខ្ញុំប្រើប្រាស់ជាប្រចាំថ្ងៃហ្នឹងគឺលេសូវ៉ៃនេះឯងសាច់លេវិញទាំងអស់គ្នាគឺល្មួតដូចយ៉ាអ៊ូអញ្ចឹងបងប្អូនចង់ឃើញផលលឿនណាលាបជាមួយនឹងស្រោមហើយលាបជាមួយនឹងវីតាមីនគឺបានផលលឿនមែនតើមកពិសេសលាបមិនជាន់កញ្ចូលដែរទាំងអស់គ្នាចូលដល់កំប៉ុងទី2ទាំងអស់គ្នាសង្កេតឃើញស្បែកខ្លួនឯងឃើញចាប់ដើមប្លែកឡើង80%ហើយជាមនុស្សម្នាក់ដែលចេះលាបលេទាំងអស់គ្នាតែចាំចេះលាបលេជាមួយនឹងលេសូវ៉ៃនេះមកគឺលាបរាល់ថ្ងៃមកពិសេសទាំងអស់គ្នាមានជាតិកាត់ជាតិបកឲ្យទេលាបទៅមានសុវត្ថិភាពខ្ពស់តែម្ដងនេះស្បែកញាក់សើឃ្លុំផងទាំងអស់គ្នាបងប្អូនអាសាឃ្លុំទៀតទៅឃើញផលលឿនជាងនឹងមកតែលេសូវ៉ៃមួយឈុតនៅក្នុងដៃទាំងអស់គ្នានឹងសតនភ្ជុំហើយបងប្អូនដែលកំពុងស្វែងរកលេទាំងអស់គ្នាអាចសាកប្រើប្រាស់បានជាមួយនឹងលេសូវ៉ៃទាំងអស់គ្នាវីតាមីនបូកជាមួយនឹងស្រោមទៅគឺបានផលលឿនមែនតើមកជួយបញ្ញាទៅប្រឡងមួយបងអត់ ជូន ថ្ងៃនេះបានជប់អាយ៉នទាំងអស់គ្នាអញ្ចឹងចង់សួរអាយ៉នបន្តិចថា2ថ្ងៃទៀតគឺបញ្ញាប្រឡងហើយជូនបញ្ញាទៅប្រឡងមួយបងអត់ ជូន ម៉ោង5ផឹកហើយងើបរួចអត់ ងើបរួច អូយទាំងអស់គ្នាហើយតែចង់ជូនបញ្ញាទៅប្រឡងគឺគេងើបរួចហ្មងអញ្ចឹងអត់គេងទេបងអត់គេងទេបងម៉ោង6អីបងដល់ផ្ទះញ៉ាហើយទៅជូនញ៉ាមកចាក់ទៅមុខវិញអញ្ចឹងណាអញ្ចឹងមកមួយបងអត់ អោ អត់ចុះហើយចាស់សារ៉ាមកអត់ចុះ គឺប្រហែលចាស់ស្រាប្រហែលទៅដែរមើលតើ អត់ឲ្យមិនឲ្យទៅទេញ៉ានៅថាថ្ងៃ10ហ្នឹងគឺណែជូនញ៉ាទៅដែរម៉ោង6ផឹកណា OK OK ទាំងអស់គ្នាអញ្ចឹងធ្វើធ្វើសាក់សិថ្ងៃ10ហ្នឹងគឺអាយុនជូនបញ្ញាទៅប្រឡងទី12ទៅតាំងពីចេះលាបលេមកទាំងអស់គ្នាគឺបដាខែមួយថ្ងៃមកហើយលេដែលខ្ញុំប្រើប្រាស់ជាប្រចាំថ្ងៃហ្នឹងគឺលេសូវ៉ៃនេះឯងសាច់លេវិញទាំងអស់គ្នាគឺល្មួតដូចយ៉ាអ៊ូអញ្ចឹងបងប្អូនចង់ឃើញផលលឿនណាលាបជាមួយនឹងស្រោមហើយលាបជាមួយនឹងវីតាមីន។